បានទេអានេះគឺជា regular verb ដែលអ្នកទាំងអស់គ្នាត្រូវចេះហេតុអីមិនចេះហេតុ regular verb participle ពីព្រោះយើងដឹងថា present perfect វាកើតឡើងដោយការប្រើ have បូកជាមួយនឹង verb participle អញ្ចឹងបើសិនជាយើងអត់ស្គាល់ verb participle ដែលនៅកន្ទុយនេះទេយើងមិនអាចបង្កើត present perfect បានទេមិនអញ្ចឹងចាំ verb clause ទី3យើងត្រូវការស្គាល់វាអូខេពួក arrive មកដល់ដល់ពេល verb participle វា arrived នេះវាត្រូវការ ed កន្ទុយអូខេអញ្ចឹងតើគេសាប participle វាមានអីគេខ្លះអញ្ចឹងបើសិនជាវាជា regular past participle យើងគាត់ time ed កន្ទុយទៅបានហើយអូខេយើងគាត់ time ed កន្ទុយទៅបានហើយនឹងយើងបាន verb participle វាយើង ask សួរដល់ពេល time ed asked ណា time ចប់យើងនៅពេលដែលយើងបង្កើតសំឡេង past tense គឺដំណាក់របស់យើងបកជាមួយកន្លើកលើនេះអឺបកជាមួយនឹងក្អមលើនេះហើយកន្លោះវាមក walk ask asked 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 okay act okay we make short នៅកន្ទុយនេះ asked called called okay call ហើយយើងអត់ទេដាក់ដំណាក់ទុកឡើងខ្យល់អឺនោះ called called okay ហើយនឹងគឺ past tense របស់ call have have ដល់ពេលយើង type ed មក haveហេបតអខ្យល់កន្ទុយហ្នឹងគឺយើងបុកជាមួយនឹងបុកទៅកន្លែងហ្នឹងមកបុកកន្លែងតាជាមួយនឹងក្អមលើណាហេបតមកអ្នកនរគ្នាអត់ដឹងចេញចម្លែងមិនចាំសួរតាម Telegram ដូចនិយាយដូចជាទៀតចឹងណាចឹងហ្នឹងគឺជា regular past participle គឺយើងបំលែង verb ហ្នឹងដោយ time ed កន្ទុយណាហើយចំពោះសំឡេងគឺសំឡេងឬក៏សំឡេងនៅពេលដែលវាចោលធ្ងន់ដូចពី called called សំឡេង l កន្ទុយវាធ្ងន់ចាំតែជា called called ចោលធ្ងន់ d ណា calledអញ្ចឹងនេះគឺវិធីក្នុងការបញ្ចេញចម្លែងហើយនឹងវិធីក្នុងការសរសេរ spell របស់វាដើម្បីបង្កើត participle អញ្ចឹងមកសិនខ្ញុំបានសួរ I have asked okay I have asked okay ដល់ពេលខ្ញុំបានចុចទៅ I have called ខ្ញុំបានជួយ I have helped ខ្ញុំបានត្រូវការ I have needed okay needed បានត្រូវការអីមក needed okay ដល់ពេលដែលខ្យល់ទៅវា d ឬក៏ t យើងអាច it okay neededអត់ទីហោដូចជា want okay ពេលយើងតាក់ចូលជា past tense វាទៅជា past participle វាទៅជា wanted I have wanted okay ខ្ញុំបានចង់អីចឹងមក have wanted ចឹងមក okay អាហ្នឹងគឺ regular verb មានន័យថាវាទៀងទាត់វាទៀងទាត់យ៉ាងម៉េចគឺវាមានឈ្មោះច្បាប់នៅក្នុងការបំលែងកិច្ចសព្ទដើមទៅជាទម្រង់ past participle ឈ្មោះច្បាប់វាគឺ time ed ទៅកន្ទុយហ្នឹងហើយអូខេអានឹងគឺ verb participle វាឥឡូវយើងមើល irregular verb participle កណីដែលវាជាមិនទៀងទាត់ណាវាមិនដើរតាមក្បួនច្បាប់ time ed នឹងតើយើងធ្វើយ៉ាងម៉េច be ទៅជា been be ទៅជា been buy ទៅជា bought come ទៅជា come ដែរយើងមើលតើអាកេសនេះមានក្បួនច្បាប់អត់មានទេគឺយើងត្រូវចំណាំវាយកតែម្ដងណាយើងអាចត្រូវឆៅទៅចាំនេះ be ទៅជា been យ៉ាងម៉េចអូខេ I been អូខេខ្ញុំបានទៅលេងអីចឹងមក I bought ខ្ញុំបានទិញអីចឹងមក I come អូខេខ្ញុំបានមកដល់អីចឹងមកខ្ញុំបានមកអីចឹងមក I come ចឹងមកចានេះ come មក come ទៅណាឃើញទេ do មកជា done I've done ខ្ញុំបានវិញ I've នឹងមកពី I have ទៅជា I've ណាអូខេយើង do មកជា done អូខេចឹង irregular verb នេះអ្នកនរអត់ទេថាចេះវាដែរហើយ irregular verb មានច្រើនមិនមានតែប៉ុណ្ណឹងហើយដូច្នេះហើយបានជាខ្ញុំបានដាក់ link នៅក្នុងតំណភ្ជាប់ខាងលើឬក៏ខាងក្រោមវីដេអូហ្នឹងឬក៏អ្នកនរគ្នាបើសិនជាអ្នកនរក្នុងក្រុម Telegram របស់យើងយើងបានដាក់ link នៅក្នុងក្រុមរបស់យើងហើយចំណែកនៅក្នុងមេរៀនរបស់យើងគឺយើងបានដាក់វាជា link មួយដែរណាដាក់វាជា link នៅក្នុងapp របស់យើងនឹងកន្លែងអត្ថបទហ្នឹងអ្នកនរគ្នាអាចចុចលើ link ខាងក្រោមហ្នឹងទៅឃើញនៅដាក់មកជួមកគ្រប់ irregular verb ដែលអ្នកនរគ្នាចង់និយាយគឺមាននៅក្នុងហ្នឹងឯងណាអូខេឥឡូវយើងមកមើលបន្តទៀតអំពី common mistake ដែលអ្នកនរគ្នាអាចនឹងមានកើតឡើងគឺការនិយាយជាប្រើ have ប៉ុន្តែមិនប្រើកិច្ចសព្ទមួយ past participle កិច្ចសព្ទ clause ទី3ទេគឺអ្នកនរគ្នាប្រើជាមួយនឹងកិច្ចសព្ទ clause ទី2ទៅវិញដូចពាក្យថា saw ដែលជា past tense របស់ពាក្យ see អញ្ចឹង see វា clause ទី2វាគឺ saw seen អូខេកិច្ចសព្ទមាន3 clause ណា3 clause ឥឡូវខ្ញុំលើក clause ឲ្យអ្នកនរគ្នាមើលណាអានេះគឺកិច្ចសព្ទដែលខ្ញុំដាក់នៅក្នុង link ឲ្យអ្នកនរគ្នាហ្នឹងវាមាន3 clause អូខេជួនកាលយើងច្រឡំយើងយក clause ទី2យកមកប្រើអូខេយើងយកកឡោនទី2មកប្រើអត់ទេយើងយកកឡោនទី3មកប្រើអញ្ចឹង I have they have he she it has ហើយបូកជាមួយនឹងកិច្ចសព្ទកឡោន
កឡោមទី3អូខេចឹងអ្នកនរគ្នាសង្គមច្រឡំហើយមើលអាហ្នឹងគឺមើលតម្រងកឡោមទី3ពេលធ្វើលំហាត់មើលកឡោមទី3នេះណាអូខេខ្ញុំផ្ដល់លីងឲ្យអ្នកនរគ្នានិយាយម្ដងហើយម្ដងទៀតអ្នកនរចុចមើលទៅឃើញហើយណាហើយមានចំណងឲ្យគេយើងអាចចែកតទៅតាម Telegram បានដែរចឹងវាសម័យឥឡូវនេះវាទំនើបធរថាវាងាយស្រួលក្នុងការយឹតយោងគ្នាណាយឹតយោងគ្នាហើយនឹងបច្ចេកវិទ្យាក្នុងការរៀន